គេទេ ស៊ីនមក ស្នាមតិចតិចឲ្យបាន អូនេះនេះនេះអស់មកតិចបែរនេះទៅយើងរៀបចំដែរ អូនេះទៅរៀបចំហ្មង តែមិនដែរបងនេះ ចៅខ្យងសេរីមកគ្រាប់មកគ្រាប់តែទឹកឆ្នាំស៊ីនច្រើន តែសេរីកន្លែងណាខ្លះបងចៅខ្យងវា បាទសេរីសេរីនេះដូចចៅភ្លើងចៅអីក៏ដាក់កម៉ោបនេះវាស្នាមតែចៅជើងបូមជើងអីស៊ីនរបស់គេទេនេះ អូ ជើងសាច់ចៅថាសចៅអី សបកអីនៅស៊ីនមកដែរ បាទសបកគាត់ដូរឲ្យដូរដាក់សបកបិទបាទ មកលើយើងមកមានបែកមានអីបង បាទ ជាង ជាភៀងអត់មានបែកមានអីទេបាទចង់គាត់ពូយើងបាញ់តិចហើយនឹងបាទអឺនោះអាឡៃពណ៌ខាងនេះតិចនេះចៃនេះតិចបាទបាទ តែតែមកដាច់ទេបង តាមដាច់ហ៎បង ដាច់ដែរ ដូរហើយបាទបាទ ដែរចឹង ខ្ជិលបាញ់លើតែម ហើយជើងតាគៀកជើងអីណាព្រោះថាដួតមុនងើចឹងអត់មានស្នាមប៉ះស្នាមអីទេ បាទនេះចុះបាទ បាទបាទបាទម៉ាស៊ីនបាទអីណាវានៅខាងខ្ញាខ្ញាទៅទេព្រោះប្រភេទម៉ូតូគាត់ជិះទឹកកន្លែងក្នុងផ្សារក្នុងអី អូ ចឹងរឿងទឹកប្រៃយ៉ាងខ្ញាបន្តិច បាទបាទនេះ បាទណាជើងចទួលជើងអីនេះហើយកទេអីយើងបាញ់ឲ្យវាស្នាមតិចតិចនោះ តាមតិចតិចចឹង បាទហើយប្លុកក្រោយប្លុកអីរបស់គេណា សេរីឡៃណា បាទនេះស្រែចាប់ប្រាំងស្រែអីហើយ បាទបាទ វាដឹងហើយអាជាប្លុកផ្សារដឹងខ្ចាក់ខ្ញាខ្ចៅបន្តិច បាទហើយចុះមើលមើលនេះ ហើយសាច់អាវធំធំតែមស៊ីនរបស់គេទេ ស៊ីន នេះ មក ស្នាមតិចតិចឲ្យបាទ អូនេះនេះនេះអស់មកតិចនេះ បាទនេះកាងអីស៊ីនរបស់គេទេ កាងស៊ីនណាកាង បាទបាទ ចង់មើល ហើយស្លាកលេខស្លាកអីណាវាមិនបាន100%តែបានប៉ុណ្ណឹងវាទទួលយកបានអត់មានបែកមានបាយទេ ចៅឡៃនេះយើងសេរីដែរ បាទខ្ចៅអានេះព្រោះគាត់ថាគាត់ដោះដូរសបកដូរអីជាងគាត់អត់ទ្របដល់ពេលអញ្ចឹងទៅយើងត្រូវសេរីឲ្យទុកយកកើតទេ បាទបាទ កសម្ាំងយើងប្រហែលមកកណាត់មុខកណាត់ក្រោយយើងទុកស៊ីន បាទ បាទ មានដួលមានអីទេបងនៅឡៃឆ្នន់បត់អីហ្នឹង វាអត់មានដួលទេតែវាប៉ះខាងនោះបន្តិចកោតខាងនោះបន្តិចតែអត់របៀបជាដួលដែរតែដួលអត់ធ្ងន់ធ្ងរ តិចទេណា បាទសាច់តែមសាច់អីអាវក្រោយស៊ីនទេ បាទហើយចុះបាទ បាទនេះអាវមុខអាវអីខាងនេះក៏ស៊ីនដែរណាតែម បាទបាទ បាទដូរអានោះម្លឹកទេ ចុះមើលបាទបាទក្រុមនេះ បាទនេះណាស្អាតអត់មានស្នាមបាញ់ស្នាមអីទេបកដល់ស្គត់ទេណានេះស្គត់ទេ ចុះមើលអាខាងលើមិនដែរបងខាងលើអត់ដៃ បាទនៅខាងលើណាដៃប្រាំងកយដៃអត់មានស្នាមដួលតែគ្រាន់តែយើងបាញ់ដៃប្រាំងបាញ់អីធម្មតា បាទបាទ តែបើសញ្ញា stand by សញ្ញាបើកភ្លើងសញ្ញាដេនៅដិតដិតស្អាតហ่ะ បាទហើយចុះខាងនេះបង តែបើខាងនេះអឺហ្វាកោតចផ្លេសញ្ញាឆ្វេងស្នាមយ៉ាងបាត់តិច បាទ តែដៃប្រាំងដៃអីកយដៃយើងបាញ់ធម្មតាតែអត់មានស្នាមដួលប៉ះទេអត់មាន ចុះកុងទ័រស៊ីនវាមកពីនោះ កុងទ័រ10000ជាងគីឡូឯងបង មិនជាងក្រាស់ហើយក៏ស្ដា បាទ ប់10000 17000ជាង បាទមើល តែឥឡូវយើងដាក់នេះដាក់ម៉ាន់នេះតម្លាក់ពាក់កណ្ដាលបាត់ហើយ បាទសំ7000 បាទដល់7000 បាទលើមើលបងកែបបងកែប នេះក្រុមកែបនេះសាច់ធុងសាច់អីកែបផងគេនៅស៊ីនស៊ីនគាត់ណាไปបាត់កាតាឡុកបាត់សោផ្លែប៉ុណ្ណឹង នេះវាមកគួសមមកនេះមិនបានស្អាតពេកទេ ដល់020បានប៉ុណ្ណេះខ្ញុំទទួលយកបានហើយទទួលរកខ្ចីហ្មងហ្នឹងប្រហែលណាទេឥឡូវនោះព្រោះ100 200ដល់អ្នកយកទៅគាត់ប្រើប្រាស់ជីធម្មតាពេលខ្លះគាត់មិនសូវជីបាននៅស្អាតចឹងទៅតែបើគាត់ត្រូវជីអីធម្មតាហ្នឹងវារៀងតិចតួចហើយសបកអីខ្ចៅខ្យងអីតិចតួច បាទ តែខ្ញុំធានាជួនថាម៉ូតូនេះវាអត់បុកហើយអត់ដោះម៉ាស៊ីន បាទបាទ បាទបាទអរគុណច្រើនហ្នង